ជំរាបសួរបងប្អូនក្នុងបណ្ដាញសង្គមបាទថ្ងៃនេះខ្ញុំមានរឿងចាប់អារម្មណ៍មួយដែរបាទដោយសារឃើញក្នុងបណ្ដាញសង្គមមានការផ្សព្វផ្សាយបាទជាពិសេសគឺបណ្ដាញសង្គមរបស់ក្រមប្រឆាំងជ្រុលនិយមក្តាប់តូចនៅក្រៅប្រទេសណាបាទដែលបានគេហៅថាគេបានដាក់ឯកសារប្តឹងរដ្ឋាភិបាលថៃបាទទៅតុលាការ ICJ បាទជាការពិតខ្ញុំមិនមែនថាចង់ជំទាស់អីទេបាទបើសិនជាអ្វីដែលពួកគេអាចប្តឹងបានណាក៏ជារឿងល្អដែរក្នុងការចូលរួមអញ្ចឹងណាបាទក៏តែអ្វីដែលខ្ញុំចង់លើកឡើងពេលនេះដោយសារពួកនោះបាទប្រើនៅគេហៅថាល្បិចបោកប្រាស់ណាអ្នកដែលមិនយល់បាទអ្នកដែលមិនដឹងបាទអញ្ចឹងហើយទើបខ្ញុំចង់ចូលរួមជាមតិដើម្បីចង់បង្ហាញថាអ្វីដែលពួកនោះគេកំពុងតែលើកឡើងឬក៏កំពុងផ្សព្វផ្សាយនោះជាការបោកប្រាស់ភូតកុហកបាទអញ្ចឹងហើយបាទបើសិនជាការពិតអាចធ្វើបានខ្ញុំគ្រប់ត្រូលណាបាទក្នុងនាមគេហៅថាជាការយកចិត្តទុកដាក់ក្នុងការការពារទឹកការពារដីការពារបូរណភាពប្រទេសណាក្នុងនាមជាខ្មែរដូចគ្នាបាទក៏តែអ្វីដែលខ្ញុំមិនឯកភាពនោះគឺថាប្រើនៅនយោគេហៅថានយោបាយបោកប្រាស់ភូតកុហកណាបាទអ្នកផ្សេងអញ្ចឹងហើយទើបខ្ញុំចង់លើកឡើងយកមកជម្រាបពេលនេះបាទហើយជាធម្មតាបើយើងស្វែងយល់អំពីនីតិវិធីបាទរបស់តុលាការ ICJ ហ្នឹងគេមានរបៀបទទួលពាក្យមិនដឹងរបៀបដោះស្រាយមិនដឹងអីចឹងណាបាទគេមាននីតិវិធីផងគេហើយគេមានឈ្មោះប្រទេសដែលឈ្មោះប្រទេសឈ្មោះរដ្ឋដែលជាសមាជិករបស់តុលាការហ្នឹងហើយហាក់នេះយើងនិយាយតាមត្រង់វាអញ្ចឹងក៏ប៉ុន្តែឥឡូវខ្ញុំគ្រាន់តែឲ្យបងប្អូនពិចារណាណាបាទថាតើរដ្ឋាភិបាល23តុលាហ្នឹងមានឈ្មោះប្រទេសជាស្អីណាបាទហើយរដ្ឋាភិបាល23តុលាហ្នឹងកើតចេញពីប្រទេសណាមកណាបាទដែលអង្គការអីដែលតុលាការ ICJ គេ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 ឆែកមើលប្រទេសណាបាទឧបមាថាគេដឹងថាកម្ពុជាជាប្រទេសសមាជិកបាទអញ្ចឹងរដ្ឋាភិបាលកម្ពុជាគឺជារាជរដ្ឋាភិបាលកម្ពុជាមាននាយករដ្ឋមន្ត្រីឈ្មោះអីបាទហ៊ុនម៉ាណែតអីចឹងទៅបាទអាហ្នឹងអានេះខ្ញុំចង់បង្ហាញអញ្ចឹងណាបាទក៏តែឥឡូវនេះតុលាការ ICJ ហ្នឹងគេឆែកមើលតារដ្ឋាភិបាល23តុលាហ្នឹងកើតចេញពីប្រទេសណាមករកអត់ឃើញឈ្មោះប្រទេសបាទអាហ្នឹងវាជាបញ្ហាបងប្អូនណាមិនដឹងជាមកពីប្រទេសណាឥឡូវយើងគិតមើលបាទប្រទេសកម្ពុជាយើងជាសមាជិកហើយណារបស់តុលាការ ICJ ហ្នឹងអញ្ចឹងប្រទេសកម្ពុជាគឺមានរាជរដ្ឋាភិបាលកម្ពុជាបាទយើងមាននាយករដ្ឋមន្ត្រីគឺសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតអានោះគឺគេមានលិះបញ្ជីផងគេអញ្ចឹងហើយដល់ឡែកដល់ពេលអារដ្ឋាភិបាល23តុលានោះណាគេតុលាការ ICJ ខ្ញុំចូលទៅស្រាវជ្រាវទៅហើយទូរស័ព្ទទៅសួរមន្ត្រីតុលាការហ្នឹងគាត់ថារកឈ្មោះប្រទេសអត់ឃើញមិនដឹងអាអារដ្ឋាភិបាល23តុលាហ្នឹងវាកើតចេញពីប្រទេសណាទេឥឡូវវារកប្រទេសអត់ឃើញបាទណានេះដល់អញ្ចឹងតុលាការថាអានេះបោកប្រាស់បាទនេះបោកអញល្មងចង់បោកចង់បោកទាំងតុលាការ ICJ ទៀតណារដ្ឋាភិបាល23តុលានេះដូចខ្ញុំនិយាយមិញអញ្ចឹងបាទន័យថារដ្ឋនីមួយៗដែលជារដ្ឋសមាជិករបស់តុលាការហ្នឹងគេមានឈ្មោះផិនគេបាទប្រទេសឈ្មោះស្អីឧទាថាជាកម្ពុជាជាប្រទេសផ្សេងផ្សេងទៀតចឹងណាបាទពេលដល់ពេលកម្ពុជាមានរាជរដ្ឋាភិបាលកម្ពុជាមាននាយករដ្ឋមន្ត្រីឈ្មោះហ៊ុនម៉ាណែតដល់ពេលរដ្ឋាភិបាល23តុលានេះវារកឈ្មោះប្រទេសអត់ឃើញ អាហ្នឹងដែលធ្វើឲ្យតឡាការ ICJ ហ្នឹងឆ្ងល់បាទពងឆ្ងល់ហើយខ្ញុំខ្ញុំទូរស័ព្ទទៅសួរបាទសួរមើលតឡាការ ICJ ទទួលពាក្យបណ្ដឹងផិនរដ្ឋាភិបាល23ដុល្លារហ្នឹងដែរហើយលោកម្នាក់ហ្នឹងគាត់នៅតឡាការ ICJ ហ្នឹងគាត់ប្រាប់ថាអីខ្ញុំឆែកមើលដែរលបងប៉ុន្តែរកឈ្មោះប្រទេសវាអត់ឃើញទេមិនដឹងរដ្ឋាភិបាល23ដុល្លារហ្នឹងវាកើតចេញពីប្រទេសណាឥឡូវពងរកប្រទេសអត់ឃើញបាទហ្នឹងចាំមកថាមានន័យថាម៉េចមានន័យថាបោកបាទពីព្រោះមានតែរដ្ឋាភិបាលប៉ុន្តែអត់មានឈ្មោះប្រទេសណាអត់មានឈ្មោះប្រទេសបាទអញ្ចឹងទៅតឡាការ ICJ ពងឆ្ងល់អើយសំរាំងស៊ីណាតន់ដិតសំរាំងស៊ីតន់ដិតរត់ចោលគុកល្មមឈប់បោកប្រាស់ទៀតទៅអាល្បិចចឹងចឹងណាព្រោះឯងមានប្រទេសពីណាមកឥឡូវនេះតឡាការ ICJ ពងសួររកប្រទេសនេះណាហ្នឹងហើយរដ្ឋាភិបាលឈ្មោះ23ដុល្លារក៏តែសួរថាចេញពីប្រទេសណាវាអត់មានអាកំណើតដូចថាចេញពីប្រទេសមួយណាអញ្ចឹងណាបាទវាអត់មានប្រទេសហើយមានតែឈ្មោះតែរដ្ឋាភិបាលណាអញ្ចឹងហើយទើបតឡាការ ICJ គាត់ឆ្ងល់អានេះខ្ញុំចង់បង្ហាញអញ្ចឹងបាទអញ្ចឹងខ្ញុំគ្រាន់ចង់បញ្ជាក់ថាតឡាការ ICJ គេទទួលស្គាល់សមាជិកជាសមាជិករដ្ឋដែលជាសមាជិកចូលរួមណាជាសមាជិកនៅក្នុងតឡាការ ICJ ហ្នឹងបាទណាដល់តឡាការ23ដុល្លារនេះមិនដឹងជាមកពីរដ្ឋណាមិនដឹងជាមកពីប្រទេសណាទេឥឡូវវារកឃើញឥឡូវឃើញពួកគេពងផ្សព្វផ្សាយគេថាគេបានប្តឹង ICJ ណាឃើញដូចអាអីអាសេងរតនាអីអ៊ុំសំអានឃើញស្អីតាំងអត់តដិតរត់ចោលគុកសំរាំងស៊ីបាទគេសិតទៅថាគេបានដាក់ឲ្យទៅប្តឹងអង្គការតឡាការ ICJ ហ្នឹងឥឡូវខ្ញុំទូរស័ព្ទទៅសួរបាទទៅសួរថាទទួលដែរ ICJ ថាអីបើមានឈ្មោះប្រទេសគេទទួលដែរប៉ុន្តែឥឡូវរកឈ្មោះប្រទេសអារដ្ឋាភិបាល23ដុល្លារហ្នឹងវារកឃើញមិនដឹងវាមកពីប្រទេសណាយាយអត់មានប្រទេសប្រហែលគេក្បត់ចោលក្នុងធុងសម្រាមហើយនិយាយអញ្ចឹងណាបាទប្រហែលជាចោលក្នុងធុងសម្រាមបាត់ហើយឯកសារហ្នឹងណាបាទសូមអរគុណចូលរួមជជែកប៉ុណ្ណឹងបាទ